នោះផ្អល់ទីថហើយសកសុភីខកចិត្តផ្ទូការិគុណមិនសំចៃមកត្រូវម្ចាស់ពៀន BitTheBay មិនមែនជាឈានជីលើយកាលពីថ្ងៃទី6ខែមិនិលឆ្នាំ2022កម្មវិធីប្រឡងចម្រៀងកម្រិតពិភពលោក BitTheBay Cambodia រដូវកាលទី1បានប្រកាសរកឃើញម្ចាស់ចៃលិភិដូចមួយហើយគឺបានទៅលឺបេតិជនសុ휘ចិត្តមកពីខេត្តពោធិសាត់ក្រោយពីប្រកាស ស so, anyway, ្វ័យរកឃើញម្ចាស់ចិត្តលភីកម្មវិធី B the base នេះនៅលើដំណើកការដំឡើងនេះហើយក៏មានមហាជនជាច្រើនបានមានក្តីរំភើបចិត្តក៏ព្រោះបୈជ្ជជនក្នុងដួងចិត្តរបស់ពួកគេទទួលបានជ័យជំនះតែក្នុងនោះក៏មានមហាជនមួយចំនួនមានការខកចិត្តផងដែរដោយសារបୈជ្ជភាពក្នុងដួងចិត្តរបស់គេមិនទទួលបានពិនរង្វាន់ចេះដូច្នេះក្រឡេកមើលអតីតកាលតារាសម្ដែងលោកសុកសុភី កំពុងរស់នៅឯប្រទេសអូស្ត្រាលីឥឡូវនេះវិញលោកហាក់មានការខកចិត្តច្រើននៅលទ្ធផលមួយនេះក៏ប្រុសតើលោកហាក់មានការគាំទ្រទៅលើបេតិកជនឈានជីលើយរហូតប្រតិកម្មពុលពាក្យបែបនេះថាសម្រាប់ខ្ញុំជាអ្នកមើលហៅស្ដាប់រាល់ក្មួយជ្រៀងរាល់សប្ដាគឺជារឿងអយុត្តិធម៌សម្រាប់ក្មួយប្រុសឈានជីលើយមិនប៉ិតក្មួយមានទឹកដមសម្លេងពិរោះជាងគេសម្លេងស្ទិល មិនដដែលៗតែបន្ថែមទាំងរូបសម្ផស្សស្អាតក comp ោះខ្ពស់សម្លេងដូបបាត់បែនគ្រប់ទ្រង់ពិសេសនៅក្មេងអាយុ18ឆ្នាំធ្វើបានបណ្ណងគឺជារឿងគូតែឲ្យគួយជក់ទឹបត្រំត្រូវអ្នកឲ្យ pintu ឲ្យអើយមិនដឹងអ្នករៀបកំពិធីឲ្យអ្នកឬបោះឆ្នោតឲ្យប្រទេសលោកអើយពីព្រោះมันបានខឹងផងបាទនេះគឺជាការលើកឡើងរបស់លោកសុខសភាលោកបានសម្ដាយការមិនពេញចិត្តទៅនឹង ការប្រកាសលទ្ធផលនៃម្ចាស់ពីនកម្មវិធី Bitabase ដែលបានទៅលើបេតិជនសុវិចិត្តដែលជាម្ចាស់ពីនណាដែលលោកសំអាងថាអ្នកដែលត្រូវបានខ្លាយជាម្ចាស់ពីននោះគួរណាស់តើជាឈានជាលឿយអីណាទីមិនមែនជាសុវិចិត្តទេបានអញ្ចឹងក៏លើកជាចម្ងល់ឆ្ងល់ថាការដាក់បន្ទុករបស់បរតិកម្មរាជវෛย์ហងមាននឹងដាក់ដោយរបៀបម៉េចទៅវិញគណៈដែលគាត់មិនដែល បានឃើញបន្ទុអីលោតនៅលើកញ្ចក់អេក្រង់អញ្ចឹងណាហើយបន្ទុនេះគឺលើថាមានការបោះឆ្នោតមានអីអញ្ចឹងប៉ុន្តែគាត់មិនដែលបានឃើញអាលទ្ធផលបោះឆ្នោតនឹងឃើញតែពីជອບអីហ្នឹងគឺពិធីការពិធីការនៃនឹងប្រកាសឈ្មោះអ្នកជាប់តែម្ដងបាទបាទហើយយ៉ាងណាគឺពីនេះលទ្ធផលជាក់ស្ដែងនោះគឺបានទៅលើ បាយកជនសួរវិចັດទៅហើយបាទបន្ទាប់មកជាគាត់ហិសគុណយ៉ាងណាក៏វាហួសទៅហើយក៏បន្តែការហិសគុណនេះអាចឲ្យម្ចាស់កម្មវិធីយកទៅត្រេះនេះពិចារណាខាងនៃស្ថាបនិកធ្វើយ៉ាងម៉េចឲ្យកាន់តែល្អប្រសើរពាក់ព័ន្ធទៅនឹងរឿងការដាក់បន្ទប់ទៅឲ្យបាយកជនពេលដែរមានការបោះឆ្នោតទៅដល់បាយកជនណាអញ្ចឹងទៅយើងអាចសូបន្ទប់នៅក្នុងកញ្ចក់អេក្រង់ ទូទាស់នឹងតែម្ដងទៅបាទឲ្យមហាជនគាត់បានឃើញខតតើការផ្សាយមីសេសចូលនឹងវាបានបណ្ណាបណ្ណាសម្រាប់បេតិជននីមួយៗបាទបាទចំពោះអត្ថបទព័ត៌មាននេះសូមអរចាបតបដាជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមគោរពលា